ប្រជាពលរដ្ឋបានរាយការណ៍មកថាល្បែងជល់មាន់យូគីអាប៉ោងចាប់ផ្ដើមផ្ទុះឡើងវិញទៀតហើយនៅស្រុកជុំគិរីខេត្តកំពតក្នុងនោះមានមនុស្ស2នាក់ដែលជាគេដឹងថាជាមេល្បែងយ៉ាងចាស់ដែរនោះគឺគាត់មានម្នាក់ឈ្មោះមឿននិងម្នាក់ទៀតឈ្មោះហៃទីតាំងសង្វៀនបញ្ជលមន់យូគីអប៉ោងនេះបានដំណើរការទៅយ៉ាងរលូនស្ថិតនៅភូមិថ្មីឃុំចំពូវ័នស្រុកជុំគិរីខេត្តកំពតពលរដ្ឋបានរាយការណ៍ថាលោកមឿននិងលោកហៃបានដើរប្រាប់គេថាល្បែងស៊ីសងរបស់ខ្លួនមានច្បាប់ទម្លាប់ត្រឹមត្រូវគឺមានការអនុញ្ញាតពីសមត្ថកិច្ចជាពិសេសពីលោកអធិការនគរបាលស្រុកជុំគិរីតែម្ដងគឺលោកមីសុខុមដែលគាត់អនុញ្ញាតឲ្យលេងបាទព្រោះថាលោកមឿននិងលោកហៃបានដើរនិយាយប្រាប់គេឯងថាគាត់គឺជាមនុស្សស្និទ្ធជាមួយនឹងលោកអធិការដូច្នេះអ្នកមកលេងល្បែងកន្លែងគាត់គឺមិនបាច់មានការព្រួយបារម្ភពីរឿងគេចាប់ឬស្អីទេបាទអញ្ចឹងហើយបានមានការបើកលេងជុលមន់យូគីអប៉ោងនៅកន្លែងរបស់លោកមឿននិងលោកហៃបាទយ៉ាងប្រពាក់ប្រពូនគ្មានអ្នកណាហ៊ានទៅក្បែរទេតាព្រោះថាដំណឹងឮសូរថាលោកអធិការស្រុកជុំគិរីដែលមានឈ្មោះមីសុខុមនោះគឺគាត់បានប្រាប់ទៅមន្ត្រីអ្នកក្រៅមកហើយអញ្ចឹងរឿងនេះគេមិនប្រកាសថាមេល្បែងឈ្មោះមឿននិងឈ្មោះហៃអាចយកឈ្មោះលោកអធិការទៅប្រើប្រាស់ឬយ៉ាងណានោះទេប៉ុន្តែឈ្មោះពីរអ្នកហ្នឹងគាត់បានដើរនិយាយប្រាប់អ្នកងប់ងល់ល្បែងទាំងអស់ថាមកលេងកន្លែងគេទៅគឺអត់មានអ្នកណាចាប់ទេព្រោះគេបានបងស្អីស្អីជូនទៅលោកអធិការស្រុកអស់ហើយបាទអញ្ចឹងហើយមិនបាច់បារម្ភទេដូច្នេះទើបអ្នកងប់ងល់នឹងល្បែងស៊ីសងពីរីអាវ៉ាសៃទាំងអស់នោះនាំគ្នាសម្រុកទៅលេងនៅវងល្បែងរបស់លោកមឿននិងលោកហៃដែលស្ថិតនៅក្នុងភូមិថ្មីឃុំចំពូវ័នស្រុកជុំគិរីខេត្តកំពតបាទករណីនេះប្រជាពលរដ្ឋដែលគេស្អប់ខ្ពើមនៅល្បែងពីរីអាវ៉ាសៃបានសំណូមពរទៅដល់លោកស្នងការនគរបាលខេត្តកំពតមេត្តាមើលផងថាតើរឿងនេះលោកអធិការស្រុកជុំគិរីគាត់ខុបខិតជាមួយក្រុមលបែងស៊ីសងនឹងឬក៏យ៉ាងម៉េចបាទប្រសិនបើគាត់អត់មានចូលដៃចូលជើងទេប្រជាពលរដ្ឋសំណូមពរសូមឲ្យលោកស្នងការមេត្តាបញ្ជាទៅលោកអធិការដើម្បីបង្ក្រាបលបែងស៊ីសងទាំងអស់នោះឲ្យអស់ដើម្បីស្ដារភូមិឃុំរបស់យើងឲ្យមានសុវត្ថិភាពឡើងវិញព្រោះថាបើមានលបែងស៊ីសងគឺថាភូមិឃុំនៅទីនោះវាកើតមានអំពើចោរលួចចោរប្លន់បាទឬក៏ជួញដូរគ្រឿងញៀនប្រៅអំពើហឹង្សាផ្សេងៗបាទព្រោះថាកើតចេញពីការចាញ់លបែងនេះឯងបាទព្រោះថាបើចាញ់លបែងមនុស្សអាចបែកកំណត់ទៅលួចគេទៅប្លន់គេបាទដើម្បីយកលុយមកស្រង់ដើមហើយអ្នកខ្លះទៀតបើចាញ់ហើយអាចទៅផ្ទះវិញវាយធ្វើបាបប្រពន្ធកូនធ្វើបាបក្រុមគ្រួសារក៏មានដែរបាទអញ្ចឹងហើយករណីលបែងជីសងនេះគឺថាគ្រោះថ្នាក់បំផុតអញ្ចឹងហើយបានរាជរដ្ឋាភិបាលបានដាក់ចេញនៅគោលការណ៍គោលនយោបាយភូមិឃុំមានសវត្ថិភាពបាទទាំង9ចំណុចហើយសម្ដេចកាលាហោមសុខខេងថ្មីៗនេះក៏បានលើកផងដែរទៅដល់បណ្ដាសមត្ថកិច្ចអាជ្ញាធរទាំងអស់បាទ25ខេត្តរាជធានីហ្នឹងមានការរឹតបន្តឹងឡើងវិញនៅគោលនយោបាយភូមិឃុំមានសវត្ថិភាពនេះព្រោះថាកាលៃណាក៏ដូចកាលៃណាដែរឥឡូវលបែងហ្នឹងគឺថារីកដូចផ្សិតបាទសុខបីតែសម្ដេចកាលាហោមក៏លោកយល់ឃើញថាមានសម្បូរលបែងដែរអញ្ចឹងសូមសំណូមពរទៅដល់លោកស្នងការលោកមេ PM ខេត្តទាំងអស់លោកអភិបាលខេត្តឯងរួមដៃគ្នាដើម្បីទប់ស្កាត់ល្បែងស៊ីសងព្រោះថាគោលនយោបាយមានអស់ហើយដូច្នេះសូមកុំឲ្យមានការរិះគន់ពីមហាជនថាមានល្បែងស៊ីសងនឹងកើតលេងទៅបានគឺដោយសារសមត្ថកិច្ចនៅតំបន់នីមួយៗនឹងយកលុយពីពួកគាត់បាទទើបមេវងទាំងអស់ហ្នឹងលេងយ៉ាងក៏ខ្លួនបាទយ៉ាងណាមិញជាក់ស្ដែងគឺលើមានមេវង2នាក់បាទគាត់ឈ្មោះមឿននិងឈ្មោះហៃនេះតែម្ដងគាត់នៅស្រុកនៅភូមិថ្មីឃុំចំពូវ័នស្រុកជុំគិរីគឺគាត់បានដើរនិយាយប្រាប់អ្នកលេខល្បែងអញ្ចឹងគាត់ថាមិនបាច់ភ័យទេមកលេងកន្លែងគាត់គឺលេងទៅបានសុខណាស់បាទព្រោះថាគេមានបងលុយបងកាក់អីជូនទៅលោកអតិកាបាទឈ្មោះមីសុខុមអស់ហើយដូច្នេះមិនបាច់បារម្ភទេបាទនឹងនៅឯខេត្តកំពតរីឯខេត្តដទៃទៀតក៏មានដូចគ្នាអញ្ចឹងហើយបានសម្ដេចកាលាហោមសុខខេងកាលពីពេលថ្មីៗនេះបាទបាននិយាយពេលដែលចូលកាន់តំណែងលោកអភិបាលខេត្តត្បូងឃ្មុំបាទគឺថាសម្ដេចកាលាហោមសុខខេងបានក្រើនរំលឹកទៅដល់សមត្ថកិច្ចទាំងអស់ថាមេត្តាត្រូវរឹតបន្តឹងឡើងវិញនយោបាយ
មេត្តាបញ្ជាកម្លាំងចុះទៅបក្រាផងដើម្បីរក្សាសន្តិសុខសុវត្ថិភាពជូនដល់ប្រជាពលរដ្ឋក្នុងភូមិឃុំរបស់យើង